ส้มกรุบหนังจุ่มเรียบสัวอ๋อลูกลูกใส่เนี่ยแดงกระยานนั่งประมาทเตียงออกเหนือเจียตีไม่ไตรมันทอมดาทลอกไตเกยเมืองเงยปีมุนมกเจียมนุกรอเปลนี้ดาราคอมเพลนหลบใบมีเงาลตั้งแต่ทำไมจุ่มดอนมาได้ไอตัดตะเพียบคางขนมวิ้งปัดเจียกูไอจังรู้นู่ไรเมื่อเจียจันประกอบเจทลอกบานตุสนาหนึ่งสกอลเนอร์ดาราคอมเพลนจนเจ็ดใบขมเอือดดัลกัมพูชียืงในยมหาท้าโอนเงาลดัลเม้นโปรเจจนขมายืงเจจรันบานสกอลบรรทบปีบันโจลรุ่มสำแดงทอดคลิปวิดีโอแบบคอมเพลนนักเม้นเพียบจกใจรุ่ยมองทำไมนี้ใส่เงาลบานจำนายทวิกาพตอลคลุ้นซ่องแต่ทำไมสำหรับมาได้ของได้กร้อยบังไฮแต่ทำไมตะการมาได้รู้เกยเขินตะมุกมาได้แนงบังไฮในอารมณ์รุมเพิ่มนั่งสนามยืนยมยางเมนกระได้สกตายมาดองบางเงะตะเมื่อตะตะเพียบแต่ทำไมขมิ้นใส่รูปในวันเขินท้าแต่เนียงปัจจิ้วประนันนั่งเมนปาริยาการล้อเฮ้ยทมตุเล่แถมติดพองจ่ามันทอมมาได้รู้เต้ไม่เงาដែលបងប្អូនយើងចូលចិត្តទស្សនាតែងតែហៅបែបនេះឥឡូវបានសង់ផ្ទះថ្មីមួយយ៉ាងស្រស់ស្អាតជូនដល់ម្ដាយឃើញហើយពិតជាមិនសរសើរមិនបានផ្ទះនេះពិតជាស្រស់ស្អាតជាពិសេសការរៀបចំបែបទំនើបតែម្ដងអ្នកណាឃើញហើយក៏ចង់បានដែរចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតាក់ទងទៅនឹងរំភើបខ្លាំងណាស់ក្មេងប្រណាំងកង់ដែលទទួលបានការចាប់អារម្មណ៍ខ្លាំងតាមបណ្ដាញសង្គមនោះត្រូវបានលោកបណ្ឌិតលីឆេងអគ្គនាយកសាលាបែលធីឲ្យមករៀននៅសាលារបស់លោកដោយឥតគិតថ្លៃរាជធានីភ្នំពេញថ្មីបើមិនបានយកឈ្នះទទួលជ័យលាភីចំណាត់ថ្នាក់លេខ1ក្នុងការប្រគួនប្រណាំងកង់កាលពីពេលថ្មីថ្មីនេះក៏ពិតមែនតែកុមារាពេជ្រធារាបានយកឈ្នះបេះដូងទស្សនិកជនដែលចូលរួមទស្សនាជាច្រើននិងផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញសង្គមជាមួយនឹងឆន្ទៈមុខមុនមិនខ្មាស់អៀនរបស់គេដោយបានតាំងចិត្តចូលរួមប្រគួតជាមួយកុមារដទៃដែលគេដឹងថាសុទ្ធតែប្រើប្រាស់កង់ល្អល្អមានតម្លៃថ្លៃថ្លៃចំណែករូបគេត្រឹមកង់កញ្ចាស់ប៉ុណ្ណោះក្រោយឃើញបែបនេះមានសប្បុរសជនជាច្រើនបានជួយប្អូនប្រុសនៅគ្រឿងឧបភោគក៏ដូចជាថវិកាមួយចំនួនទៀតផងអ្វីដែលរឹតតែពិសេសនោះអ្នកស្រីត្រីដានាបានជូនផ្ទះមួយខ្នងដល់ប្អូនប្រុសនិងគ្រួសារក្នុងពេលឆាប់ៗនេះប្អូននឹងទទួលបានផ្ទះថ្មីហើយយ៉ាងណាមិញអ្វីដែលរឹតតែពិសេសសម្រាប់អនាគតប្អូននោះកាលពីពេលថ្មីថ្មីនេះនាថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020តាមប្រភពបានឲ្យដឹងថាសូមជួយត្រេកអរក្មេងប្រណាំងកង់ដែលទទួលបានការចាប់អារម្មណ៍ខ្លាំងតាមបណ្ដាញសង្គមនោះត្រូវបានលោកបណ្ឌិតលីឆេងអគ្គនាយកសាលាបែលធីអន្តរជាតិឲ្យមករៀននៅសាលារបស់លោកដោយឥតគិតថ្លៃរហូតដល់ចប់ហើយក៏សូមអរគុណដល់លោកស្រីអ៊ូធីដាពៅភរិយាអភិបាលខេត្តព្រះសីហនុដែលបានសួរពីបំណងក្មេងៗទាំង3អ្នកនេះហើយពួកគេថាចង់រៀននៅសាលាបែលធីភ្លាមនោះលោកអភិបាលខេត្តព្រះសីហនុលោកគួយចម្រើនបានតេតងមកលោកបណ្ឌិតលីឆេងហើយក៏សម្រេចទទួលយកតែម្ដងរួមគ្នាដើម្បីធនធានសង្គមកម្ពុជាយើងចារំភើបរកអ្វីនិយាយមិនចេញទេបងប្អូនកុមារាពេជ្រធារារួមទាំងមិត្តភក្តិពីររូបទៀតដែលយកកង់ចាស់ទៅប្រណាំងមានជីវភាពមិនសូវល្អនោះពេលនេះមានឱកាសបានរៀននៅសាលាបែលធីអន្តរជាតិដែលជាសាលាមួយដ៏ល្បីនៅក្នុងប្រទេសខ្មែរដោយឥតគិតថ្លៃរហូតដល់ចំនេះដោយសារតែការឧបត្ថម្ភដ៏ធំធេងពីសំណាក់លោកបណ្ឌិតលីឆេងអគ្គនាយកសាលាបែលធីផ្ទាល់ដោយសារតែប្អូនមានការខិតខំមុខមុនមានឆន្ទៈខ្ពស់មិនខ្មាស់អៀនពេលនេះប្អូនប្រកបជាមានអនាគតល្អហើយចូលខិតខំរៀនឡើងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា